សម្រាប់ខ្ញុំខ្ញុំវាអត់ដឹងអីអញ្ចឹងខ្ញុំអត់ដឹងថាអាហ្នឹងសម្រាប់អីខ្ញុំសូម្បីតែបើបងទៅចោលទុកចោលក៏ខ្ញុំមិនដឹងថាត្រូវបើករបៀបម៉េចឯវាខ្ញុំអត់ដឹងចឹងទុកចោលឲ្យផ្ញើគាត់វិញ។ ជាស្រ័យផងបងប្អូនអរគ្នាដែលឆ្លោះគ្នាមកគាត់រឿងគាត់និយាយអង់គ្លេសនិយាយខ្មែរខ្ញុំចង់ប្រាប់បងប្អូនអរគ្នាចេះគាត់រស់នៅសហរដ្ឋអាមេរិកហើយ fan គាត់ភាគច្រើន You going to sleep? What you doing? Where you going? You feel me? Understand you? ច្រើនគឺជាជនជាតិបរទេសគឺជាអាកាំងខ្មៅនិងអាកាំងសអញ្ចឹងណាគេចូលចិត្តមើលវីដេអូគាត់ពេលខ្លះគេ comment ថាចេះ "What are you saying?" អញ្ចឹងទៅបង្កប់ព្យាយាមនិយាយអង់គ្លេសផងខ្មែរផងឲ្យបងប្អូនបានស្ដាប់ទាំងអស់គ្នាហ្នឹងណាអញ្ចឹងបងប្អូនមួយចំនួនអត់ដឹងចេះតែមកជេរមកអីគាត់គាត់និយាយខ្មែរបានតែអ្នកទាំងអស់គ្នាគាត់ថា fan គាត់អ្នក subscribe គាត់នៅ Long Beach ហ្នឹងភាគច្រើនកូនអាកាំងអីកើតនៅនេះចេះអង់អត់សូវចេះខ្មែរអញ្ចឹងណាចាំមកគាត់និយាយលាយទៅពួកគាត់ឆាប់ចេះទាំងខ្មែរហើយយល់ពីអង់គ្លេសគាត់និយាយទៀតអញ្ចឹងណាបងប្អូន ធម្មតា តែ បង គាត់អត់ចេះនិយាយគាត់អត់ចេះនិយាយបងប្អូនស្រឡាញ់ទេគាត់ចេះនិយាយតែហ៊ានជេរគាត់គាត់ជេរវិញហើយ So ភាសាអង់គ្លេសតែ I don't give a fuck. ភាសាពេលខ្លះភាសានិយាយគឺពិបាកក្នុងការរៀបរាប់ប្រាប់មនុស្សមានអត្តចរិតនឹងការវិវត្តខុសគ្នាអញ្ចឹងបងប្អូនអរគ្នាយល់ផងបើគាត់នៅខ្មែរទៅនិយាយអង់គ្លេសចាំវាយគាត់បាទ fan គាត់អង់គ្លេសច្រើនដែរហ្នឹងណា បាទ អញ្ចឹងឥឡូវនេះយើងទៅញ៉ាំអីនៅShark Noodle។ Shark Noodle ខ្ញុំញ៉ាំហើយឯងតែខ្ញុំទៅកំដរគាត់បាទមុនខ្ញុំឡើងយន្តហោះបាទមានអ្នកកដរពីខ្មែរទៀតណា អេមតោះ។